channel កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានសន្តិសុខសង្គមបៃតលីទីបំផុតដឹងមូលហេតុពិតហើយដែលជនជាតិជប៉ុន2នាក់សម្រាប់ចាត់ប្លន់តកងឡានខ្មែរការពិតចឹងសោះស៊ីមរៀបដោយដែលប្រិយមិត្តបានដឹងហើយថាជនជាតិជប៉ុន2នាក់បានធ្វើសកម្មភាពចាក់សម្លាប់អ្នកបើករថយន្តតាក់ស៊ីយ៉ាងសាហាវព្រៃផ្សៃដោយមិនញញើតដៃដើម្បីប្លន់យករថយន្តតាក់ស៊ីម៉ាក Highlander ដែលពួកគេមកជិះមកពីសាក់ស្វាយស៊ីសផុនខេត្តបន្ទាយមានជ័យធ្វើដំណើរទៅកាន់ខេត្តសៀមរាបក្នុងតម្លៃ30ដុល្លារប៉ុន្តែมันបានសម្រេចនោះទេដោយត្រូវប្រជាពលរដ្ឋប្រជាការពារសហការជាមួយសមត្ថកិច្ចតាមចាប់បានភ្លាមៗហេតុការណ៍នេះដល់រន្ធត់នេះកើតឡើងនៅវេលាម៉ោង5ល្ងាចថ្ងៃទី17ខែមីនាឆ្នាំ2019នេះនៅចំណុចភូមិពួកថ្មីឃុំពួកស្រុកពួកខេត្តសៀមរាបដែលបណ្ដាលឲ្យជនរងគ្រោះម្ចាស់រថយន្តតាក់ស៊ីឈ្មោះហ៊ីមច័ន្ទអាយុ40ឆ្នាំរស់នៅភូមិបឹងដូនប៉ាសង្កាត់ស្លក្រាំក្រុងសៀមរាបស្លាប់ធ្លាក់ចេញពីលើរថយន្តដោយឡែកមូលហេតុពិតត្រូវបានទម្លាយហើយគឺមកពីជំពាក់លុយឬជាប់បំណុលប្រហែលជា35,000 ដុល្លារជាពិសេសពួកគេមានគម្រោងនឹងប្រើប្រាស់រថយន្តនេះធ្វើសកម្មភាពប្លន់ជាបន្តទៀតតែត្រូវស្មតកិច្ចចាប់ខ្លួនបានគូបញ្ជាក់ផងដែរថាតាមចម្លើយសារភាពរបស់ជនសង្ស័យឈ្មោះអេហ៊ីដារ៉េម៉ុនបានឆ្លើយថានៅថ្ងៃទី16ខែមីនាឆ្នាំ2019ជនសង្ស័យទាំងពីរនាក់ទី1ឈ្មោះអេស៊ីដារ៉េម៉ុនភេទប្រុសអាយុ24ឆ្នាំនិងទី2ឈ្មោះណាការីជីភេទប្រុសអាយុ24ឆ្នាំបានចូលមកប្រទេសកម្ពុជាតាមច្រកអន្តរជាតិប៉ោយប៉ែតនៅវេលាម៉ោងប្រហែលជា12ថ្ងៃត្រង់ខែឆ្នាំដដែលពួកគេបានជិះតាក់ស៊ីទៅខេត្តសៀមរាបពួកគេបានសម្រាកនៅសណ្ឋាគារមួយកន្លែងក្នុងក្រុងសៀមរាបមិនចាំឈ្មោះក្នុងគោលបំណងរកលួចរថយន្តឬប្លន់ប៉ុន្តែលំបាកធ្វើសកម្មភាពព្រោះកាមេរ៉ាច្រើនសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចចុច Subscribe Channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា